អបអរសាទរបវិស្ណកាលឆ្នាំ2019-2020 ទន្ទឹមនឹងការបើកដំណើរការសាខាដំបូងបង្អស់នៅក្នុងក្រុងព្រះសីហនុក៏ដូចជាសាខាទី20ដែលដំណើរការក្នុងប្រទេសកម្ពុជានេះយើងបានចូលរួមដំឡើងប៉មទឹកស្អាតដោយសហការជាមួយនឹងអង្គការ Planet Water Foundation ក្នុងសាលាបឋមសិក្សានិងអនុវិទ្យាល័យសំរងចាប់តាំងពី Starbuck កម្ពុជាដំណើរការរយៈពេល4ឆ្នាំមកនេះជាប៉មទឹកទី4ដែលយើងបានដំឡើងជូនទៅដល់សហគមន៍ដែលវាស្របនឹងទស្សនវិស័យរបស់ Starbuck to inspire and the natural the human spirit one person one cup and one neighborhood at a time សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមហ៊ុន Starbuck ដែលបានឧបត្ថម្ភធុងចម្រោះទឹកស្អាតសម្រាប់សិស្សានុសិស្សនៃសាលាបឋមសិក្សាសំរងយើងនេះ